បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីបាទសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាឈិនម៉ាណិចប៉ះគ្នាជាមួយនឹងឌួងវីរៈសិទ្ធយ៉ាងស្និទ្ធស្នាលបែបនេះធ្វើឲ្យមហាជនលន់មាត់បែបនេះថាបាទជាការពិតណាស់ដោយតែប្រិមិត្តបានជ្រាបរួចមកហើយពីតារាចម្រៀងត្រនំហងមាសកញ្ញាឈិនម៉ាណិចបានបង្ហោះរូបភាពដ៏ស្រស់ស្អាតមួយសញ្ញារួមម្ចាស់បតអ្នកស្រែចាំអូនលោកដួងវរៈសិទ្ធបង្ហាញសកម្មភាពឈរគៀកស្និទ្ធស្នាលសម្លឹងមុខគ្នាដោយកែវភ្នែកយ៉ាងស្រទន់ពោពេញដោយភាពអែមល្ហែមថែមភ្ជាប់ដោយសំណេរខ្លីថាចិញ្ចៀនផ្កាស្មៅដល់ឡែករូបភាពនិងខ្លឹមសារបង្ហាញពីបទចម្រៀងដែលអ្នកទាំងពីរច្រៀងរួមគ្នានេះបានឆក់យកបេះដូងនិងការចាប់អារម្មណ៍ពីសំណាក់អ្នកលេងបណ្ដាញសង្គមឲ្យពោលសរសើរនៅសម្រស់ដ៏ស្រស់សោភានិងស្រស់សង្ហារបស់ពួកគេខណៈក៏មានមតិហាក់ផ្សំផ្គុំដោយចំអន់លេងផងថាសំគ្នាណាស់បងបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងលោកដួងវរៈសិទ្ធនិងកញ្ញាឈិនម៉ាណិចដែលជារូបភាពបង្ហាញពីបទចម្រៀងនៅក្នុងផលិតកម្មរស្មីហងមាសផងដែរបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា